កុំបោះបង់ បានន័យថាយើងលើកទឹកចិត្តនរណាម្នាក់កុំឲ្យបោះបង់អ្វីមួយ។ អញ្ចឹងភាសាកូរ៉េគេថា 포기하지 마세요 포기하지 마세요 កុំបោះបង់។ អាចធ្វើបាន ស៊ូស៊ូ មានន័យថាយើងលើកទឹកចិត្តនរណាម្នាក់ឲ្យស៊ូឡើងប្រឹងឡើង អ្នកអាចធ្វើបាន។ អញ្ចឹងភាសាកូរ៉េគេថា fighting fighting មានន័យថាស៊ូស៊ូ។ តើអ្នកចូលចិត្តញ៉ាំភីហ្សាទេ ដែលភាសាកូរ៉េគេថា 피자 좋아해요 피자 좋아해요 តើអ្នកចូលចិត្តញ៉ាំភីហ្សាទេ?អញ្ចឹងយើងអាចនិយាយថាខ្ញុំពិតជាចូលចិត្តញ៉ាំភីហ្សាណាស់ ដែលភាសាកូរ៉េគេនិយាយថា 피자 정말 좋아해요 피자 정말 좋아해요 ខ្ញុំពិតជាចូលចិត្តញ៉ាំភីហ្សាណាស់។ បើយើងមិនចូលចិត្តយើងអាចនិយាយបានថា 피자 싫어해요 피자 싫어해요 ខ្ញុំមិនចូលចិត្តញ៉ាំភីហ្សាទេ។ ស្អាតស្អាត ដែលភាសាកូរ៉េថា 예뻐요 예뻐요 ស្អាត។ នឹកនឹកភាសាកូរ៉េថា 보고 싶어요 보고 싶어요 នឹក។ បន្តទៀតខ្ញុំស្រឡាញ់អ្នកខ្ញុំស្រឡាញ់អ្នកហ្នឹងដែលភាសាកូរ៉េថា 사랑해요 사랑해요 ខ្ញុំស្រឡាញ់អ្នក។ បន្តទៀតអបអរសាទរអបអរសាទរហ្នឹងភាសាកូរ៉េថា 축하해요 축하해요 អបអរសាទរ។ ឧទាហរណ៍ដូចយើងចង់អបអរអ្វីមួយទៅនរណាម្នាក់យើងអបអរថ្ងៃកំណើតនរណាម្នាក់យើងថា 생일 축하해요 생일 축하해요 រីករាយថ្ងៃខួបកំណើត។ បន្តទៀតគួរឲ្យស្រឡាញ់អញ្ចឹងបើយើងឃើញអ្វីមួយដែលគួរឲ្យស្រឡាញ់យើងអាចប្រើពាក្យថា 귀여워요 귀여워요 គួរឲ្យស្រឡាញ់។ អរគុណបងប្អូនដែលបានមើលវីដេអូនេះតាំងពីដើមដល់ចប់រាល់កំហុសឆ្គងក៏សូមខន្តីអភ័យទោសហើយបងប្អូនដែលបានមើលវីដេអូនេះហើយសូមជួយ Subscribe និងដាក់រូបសញ្ញាកណ្ដឹងឲ្យម្នាក់មួយផង ដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបន្តទៀតអរគុណ 안녕히 가세요 ឡេលាបក្លៀកគុណភាពល្អ100%ជាបំបត្តិក្លិនបំបត្តិដុំពកបំបត្តិបែកញើសធ្វើឲ្យក្លៀកសកាត់បន្ថយដុះរោមហើយក៏អាចយកទៅលាបក្រលៀនលាបកដើម្បីឲ្យរលោងស្អាតបានដែរមានសម្រាប់បុរសនិងស្ត្រីតម្លៃត្រឹមតែ3ដុល្លារតែប៉ុណ្ណោះរីដឹក25ខេត្តក្រុងអាចតាក់ទងបានតាម Telegram ខាងលើសូមអរគុណ។